តើព្រះពុទ្ធជានរណាកណ្ណាគុណចាស់បងប្អូនស្រីប្រុសគ្រប់ព្រះអង្គគ្រប់រូបកណ្ណាបសនាសួរសំណួរអញ្ចឹងមិនទាន់បានគិតប្រកាសជាចាប់ផ្ដើមឆ្ងល់ថាចុះពីអង្គនឹងស្អីស្អីក្នុងលោកសោះនឹងចុះហេតុអីបានមិនដឹងថាជាព្រះពុទ្ធជានរណានៅក្នុងខ្សែភាពយន្តឆែន1រឿងជាខិច័នដែលយើងស្គាល់ថាឈិនឡុងនោះមានចំណងជើងរឿងមួយគេដាក់ថា Who am I កន្លែងនេះ not who am I who is the Buddha នឹងណាជាព្រះសម្មាសម្ពុទ្ធឬព្រះសម្មាសម្ពុទ្ធនោះជាណាដែលយើងចង់ធ្វើការជជែកពិភាក្សាគ្នាអំពីថាព្រះពុទ្ធជាណានេះដើម្បីកុំឲ្យមានការយល់ច្រឡំទៅដល់កណ្ណាគុណចាស់ដល់ញាតិញោមបងប្អូនទាំងអស់ដែលនៅទូទាំងពិភពលោកឲ្យបានដឹងថាព្រះពុទ្ធនឹងជាណាដោយពិតប្រាកដដោយអ្នកខ្លះអាចយល់ថាព្រះពុទ្ធជាព្រះអតិទេពជាស្អីស្អីមិនដឹងទេប៉ុន្តែកម្មវិធីពុទ្ធជ័យជីវិតយើងមិនទាន់ធ្វើសេចក្តីបរិយាយច្រើនទេចង់ទុកឱកាសប្រគេនដល់កណ្ណគុណចាស់ហើយដល់ញាតិញោមបងប្អូនស្រីប្រុសទាំងអស់ចង់ដឹងថាតើស្គាល់ព្រះពុទ្ធបានប៉ុណាដែរដឹងថាព្រះពុទ្ធជាណាដែរអត់ដូច្នេះប្រគេនឱកាសនឹងទៅកណ្ណគុណចាស់ហើយនឹងញាតិញោមបងប្អូនស្រីប្រុសដែលកំពុងតែស្ដាប់ទាំងនៅរាជធានីភ្នំពេញខេត្តជុំវិញនេះឬក៏នៅខេត្តសៀមរាបឬក៏កំពុងតែស្ដាប់ទូទាំងពិភពលោកនឹងផងដែររាល់ការចូលរួមអ្នកដែលនៅឆ្ងាយឆ្ងាយអត់បានឮសំឡេងតាមវិទ្យុរលកធាតុអាកាសបានគឺអាចខមមិនសាកសួរតាមបណ្ដាញសង្គម Facebook ដែលមាន account Facebook របស់ខ្ញុំកណ្ណាអាត្មាភាពផ្ទាល់គឺខមមិនលឿម KHOEM ដក clear ទៅ YB ទៅនឹងឃើញហើយឬក៏យើងវាយជាកម្មវិធីពុជ័យជីវិតមួយ account ទៀតក៏បានដែរប្រព័ន្ធទូរស័ព្ទពីរប្រព័ន្ធសម្រាប់ហៅចូលរួមគឺ09 48 48 46 ហើយនៅមួយប្រព័ន្ធទៀត015 26 90 91 015 26 90 91ខ្ញុំកណ្ណាភាពមិនធ្វើចំណាប់អារម្មណ៍វែងឆ្ងាយដោយប្រកេនទៅកណ្ណាគុណចាស់មួយព្រះអង្គទៀតគឺលោកអូនធីមហើយតាមតែដឹងមកលោកក៏មិនចង់ពើសេចក្តីបរិយាយវែងដែរដោយគិតថាប្រធានបទយើងថ្មីហើយក៏ជាប្រធានបទមួយដែលចង់ដាស់តឿនដល់ញាតិញោមបងប្អូនស្រីប្រុសទាំងអស់ឲ្យស្គាល់ថាព្រះពុទ្ធនឹងជាណាដូច្នេះហើយក៏យើងចង់ប្រគេនឱកាសទូឱកាសនេះដល់ប្រិយមិត្តទូទៅវិញនឹងអញ្ចឹងកណ្ណាសូមប៉ុណ្ណឹងចុះប្រគេនលោកប្អូនណាសូមនិមន្តជាបឋមខ្ញុំប្រកាសអនាសូមអ្នកមាសការក្រាត់ថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង3ជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ក៏សូមអ្នកមាសការក្រាត់ថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈហើយក៏សូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលកំពុងតាមដានស្ដាប់នៅកម្មវិធីពរជ័យជីវិតនៅក្នុងឱកាសវេលាពេលនេះអញ្ចឹងចំណាប់អារម្មណ៍ដំបូងរបស់ខ្ញុំប្រកាសអនាធម៌ភាពចំពោះប្រធានបទដែលយើងលើកយកមកពិភាក្សានៅក្នុងថ្ងៃនេះគឺអត់មានទេចង់ផ្ដល់ឱកាសដើម្បីទុកឲ្យបកករណាបុគ្គលម្ចាស់គ្រប់ព្រះអង្គព្រមទាំងញាតិញោមជាពុទ្ធបរិស័ទដើម្បីហៅចូលសាកសួរឬក៏បញ្ចេញមតិយោបល់ចំណាប់អារម្មណ៍ទស្សនៈចំពោះប្រធានបទនេះហេតុអីបានជាខ្ញុំបកករណាអាត្មាភាពទាំងពីរព្រះអង្គលើកយកប្រធានបទនេះគឺដើម្បីចង់ឲ្យញាតិញោមស្គាល់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គជាណាមានមនុស្សជាច្រើនណាស់ដែលតែងតែយល់ព្រះសម្មាសម្ពុទ្ធជាបុគ្គលផ្សេងអញ្ចឹងហេតុដូច្នេះហើយទើបលើកយកប្រធានបទហ្នឹងយកមកពិភាក្សាអញ្ចឹងជាកិច្ចបន្ទាប់គឺផ្ដល់ឱកាសទៅលោកបងហើយនឹង
ផ្ដល់ឱកាសចំពោះញាតិញោមឬក៏ប្រគុណម្ចាស់គ្រប់ព្រះអង្គដើម្បីហៅចូលបងកណ្ណាសូមអរប្រគុណនឹងហើយជាឱកាសសម្រាប់ញាតិញោមបងប្អូនស្រីប្រុសនឹងប៉ុន្តែតាមមើលទៅប្រហែលជាមិនសូវមានទេលើថ្ងៃនេះនោះដោយសារតែហេះណាដោយសារតែយើងមានកម្មវិធីពិសេសនៅស្រុកខ្មែរយើងគឺប្រកបជាហ្វូតបលគឺបាល់ទាត់អញ្ចឹងការជួបគ្នារវាងជម្រើសជាតិយើងនិងប្រទេសដទៃទៀតប្រិយមិត្តអាចថានឹងទៅចូលរួមនៅទីនោះច្រើនសូមប្រកាសទូរស័ព្ទម្ដងទៀតនិងសម្រាប់កណ្ដាលគុំចាស់បងប្អូនស្រីប្រុសដែលចង់ចូលរួមនៅក្នុងកម្មវិធីពោជ័យជីវិតរបស់យើងដែលយើងកំពុងទៅធ្វើការផ្សាយពីរាជធានីភ្នំពេញនៅវិទ្យុ Fresh FM 87.70 MHz ហើយនឹងវិទ្យុមួយខ្សែមួយវិទ្យុទៀតនៅខាងខេត្តសៀមរាបគឺវិទ្យុអង្គរអសិលាអង្គរ93.50 MHz ឬក៏កាបៃកន្លះឥឡូវយើងស្វាគមន៍ប្រិយមិត្តយើងមើលតើអ្នកសិមរៀបឬក៏អ្នកភ្នំពេញនេះចង់បានអ្នកសិមរៀបតើនេះកម្មវិធីពោជ័យជីវិតតាមពោណាថ្វាយគុំគុំក៏ហៅទូរស័ព្ទពីខាងណាមានឈ្មោះអីណាទៅពីកោះខែស្អាងអូខាងស្អាងស្មានទៅបានអ្នកសិមរៀបមុនគេតើថ្ងៃហ្នឹងកណ្ដាលឈ្មោះវឿនមកវឿនហ្នឹងវឿនមានអីចង់ចូលរួមចេញកណ្ដាលចង់និយាយពីថាបពុទ្ធនឹងគឺជាបុគ្គលអ្នកត្រាស់ដឹងរបស់អង្គដែលត្រាស់ដឹងពីច្បាប់ធម្មជាតិណាតើតែច្បាប់ធម្មជាតិនឹងគឺជាច្បាប់សកលដែលគ្រប់គ្រងដោយធម្មជាតិហើយកណ្ដាលចូលរួមប៉ុណ្ណឹងបានហ្នឹងអរគុណច្រើនញោមហ្នឹងហើយចម្រើនពូលីហ្នឹងហើយក៏និយាយបានប៉ុណ្ណឹងក៏សើចហេះហេះហេះអាត្មាដែរតាហ្នឹងចំពោះញោមវឿនញោមវឿនដែលមកពីខាងស្អាងគាត់បានលើកហៅថាព្រះពុទ្ធគឺជាបុគ្គលមួយរូបមួយព្រះអង្គដែលជាអ្នកត្រាស់ដឹងនឹងត្រាស់ដឹងហើយត្រាស់ដឹងនោះក៏គាត់បានបញ្ជាក់រំលឹកទៅលើការត្រាស់ដឹងច្បាប់ធម្មជាតិហ្នឹងហើយហើយប្រិយមិត្តយើងនៅក្នុង Facebook អូនណានេះហ្នឹងហើយថាករណានៅអូស្មាច់ក៏នៅឆ្ងាយម៉េះអូស្មាច់ម៉េចបើកោះកង់ប៉យស្មាច់អីណោះអូស្មាច់នៅខាងប្រទេសមានជ័យអត់ដល់មានជ័យច្រកច្រកព្រំប្រទល់បាទយ៉ាងឡើយយើងកុំទៅជជែករឿងអូស្មាច់មិនអូស្មាច់ស្វាគមន៍ប្រិយមិត្តយើងបន្តកម្មវិធីពោជ័យជីវិតចម្រើនពរគណៈសូមជម្រាបសួរពីជំនាញប្រជាជនចម្រើនពរហៅទូរស័ព្ទពីខាងណាមានឈ្មោះអីគណៈខលពីឧបខាលកុំខាលត្រង់ស្វាងខាត់កណ្ដាលនេះចឹងប្រជាជនហេថ្ងៃនេះសុបោអ្នកស្អាងឈ្មោះអីគណៈឈ្មោះវ៉ាន់ឈ្មោះវ៉ាន់បាទដឹងវ៉ាន់មានអីចង់ចូលរួមជើញក្បាលចង់បកស្រាយរឿងពាក្យថាអត្តហេតុអត្តោដូចឆ្នោតដែលឈ្មោះមនុស្សដែលថាពាក្យថាអត្តហេតុអត្តោដូចឆ្នោតហ្នឹងខ្ញុំកណាននិយាយប្រហែលខែមុនហ្នឹងថាជារឿងខុសខ្ញុំគិតថាពាក្យអត្តហេតុអត្តោដូចឆ្នោតជាពាក្យដែលដាច់ខាតលោកពេលដែលគោលដែលចូលតបបាច់បាត់ខហ្នឹងគឺប្រពន្ធលោកប៉ាថាមានតែខ្លួនឯងទេដល់អាចចូលទៅដល់ទីជំរឿនចិត្ត
គ្មានណាអាចជួយយើងបានទេដើម្បីទៅដល់ទីហ្នឹងហើយបើសិនជាយើងយកពាក្យហ្នឹងយកមកថាព្រោះនៅលើសង្គមរបស់យើងសង្គមរបស់យើងវាអាចមាននឹងគុណវិបត្តិច្រើនព្រោះហេតុថាគុណវិបត្តិច្រើនហ្នឹងបើថាអីថាដោយសារវាកើតឡើងជំនឿអាត្មានិយមនៅក្នុងសង្គមតម្ដងព្រោះថាពាក្យហ្នឹងគឺវាប្រើខុសកន្លែងមិនគាត់លើកឡើងថាមនុស្សឲ្យតែអាយុចាប់ពី18ឆ្នាំឡើងទៅទៅត្រូវទីពឹងលើខ្លួនឯងហ្នឹងហ្មងអញ្ចឹងខ្ញុំគិតថាគាត់ទៅខុសហើយគាត់និយាយខុសហើយផងថាមនុស្សទោះបីជាដល់អាយុ70 80ឆ្នាំក៏ដោយក៏នៅតែទីពឹងអ្នកដទៃដែរហើយខ្លួនឯងហ្នឹងក៏ត្រូវតែទីពឹងបោះអ្នកដទៃដែរមិនមែនថាកើតមកហើយពីពឹងតែខ្លួនឯងតែប៉ុណ្ណឹងទេទោះបីតែគាត់ទៅពុទ្ធិថាគាត់មានប្រពន្ធក៏គាត់ទៅទីពឹងប្រកូនទីពឹងកូនហើយកូនក៏ត្រូវជាទីពឹងប្រកបពុទ្ធិអត់ពុទ្ធិជាបាត់ទេជាច្រើនបានបោះដៃទៅរកគ្នាដល់សារអីគឺទីពឹងគ្នាទៅវិញទៅមកដូចក្រុមហ៊ុនហាក់គ្នានេះបុគ្គលិកតូចធំគឺក៏ត្រូវការផ្កាយគ្នាពឹងគ្នាទៅវិញទៅមកមិនមែនថារួមនៅលក្ខណៈហៅថាឯកោពាក្យអត្តាហើយអត្តនោមានថាហ្នឹងវាជាទម្រង់នៃឯកោឯកោហាក់បីដូចជាយើងរួមនៅក្នុងកោះមួយតែឯងនៅកណ្ដាលសមុទ្រអញ្ចឹងពួកគាត់លើកឡើងក៏ថាថាខ្ញុំកណ្ដាលនេះមានប្រសាខុសគឺជារឿងខុសទេឬរឿងគាត់នេះជារឿងខុសខុសគងសង្គមមួយมันអាចមានមនុស្សដែលអាចរួមនៅអ្នកទម្រង់ឯកោបែបហ្នឹងបានទេព្រោះថារួមនៅត្រូវពឹងពាក់ទំនាក់អាស្រ័យគ្នាទៅវិញទៅមកជឿរួមនៅมันអាចថាយកលបងទៅគ្នាទេជឿថារួមនៅទៅបានដោយទៅអមរួមគ្នាទៅបានប្រាណអាជឿជិតយកលៀបទៅជាលបងទីកណ្ដាលសូមជម្រាបលាដោយថាស្អីដែរនឹងឯងចង់ចម្រើនពោលាវ៉ាន់នឹងឯងឥឡូវយើងចម្រើនពោប្រិមិត្តស្អាងទី2ហើយដែលគាត់បានចូលមកចង់តវ៉ាតេតូននឹងប្រិមិត្តបានមេណូគាត់បានលើពីថ្ងៃមុនហ្នឹងតេតូនថារឿងអត្តហេអត្តនោនេថោចាំមើលពេលណាមួយកម្មវិធីពោជ័យជីវិតយើងនឹងបកស្រាយនៅយើងនិយាយថាគាថាទៅចុះមួយឃ្លាមួយឃ្លាដើម្បីឲ្យអ្នកទាំងអស់គ្នាហ្នឹងជ្រាបច្បាស់ថាជ្រាបអញ្ចឹងណាយល់ព្រោះពេលខ្លះយើងស្ដាប់ទៅអាចជាផលវិបាកបន្តិចវន្វៈមានពាក្យខ្លះជាពាក្យកទាស់ជាពាក្យកលឹះធ្វើឲ្យកណាគុំចាស់បងប្អូនស្រីប្រុសញាតិញោមទាំងអស់អាចយល់បានយើងឧទាហរណ៍ពាក្យមិនថាដោយអត្តាហេអត្តនោនេថោដែលមានន័យថាខ្លួនជាទីពឹងខ្លួនដល់ពេលខ្លួនជាទីពឹងខ្លួនស្រាប់តែឧទាហរណ៍ស្រាប់តែមានគេថាផ្សេងទៀតឬក៏កលែងផ្សេងទៀតលើកឡើងថាអត់មានទីពឹងអ្វីក្រៅអំពីព្រះពុទ្ធព្រះធម៌ដែលក្រៃលែងជាងនឹងទៀតទេណោដល់ពេលស្រាប់តែលើកថាណាមិនទៅពឹងនៅព្រះសម្មាសម្ពុទ្ធមិនក៏ទៅពឹងនៅព្រះធម៌មិនទៅពឹងនៅព្រះសង្ឃបើក្រៃលែងបើព្រះអង្គសម្ដែងថាអត្តហេអត្តនោនេថោអើស្រាប់ថាមានតែនឹងស្រាប់ថាមានតែធ្វើបុណ្យឧទ្ទិសកុសលទេទើបដល់ពពួកញាតិទាំងឡាយអូមិនក៏
កទោះអំពីពាក្យថាអតាហេតនោអ្នកធោទៀតហើយខ្លួនយទីពឹងខ្លួនហេតុអីបើអ្នកដតៃធ្វើបន់ទៅទឹះឲ្យយើងអត់ទាន់និយាយទេប្រធានបទនឹងយើងនឹងដាក់នៅពេលបន្តបន្តទៀតប៉ុន្តែថ្ងៃនេះយើងចង់ឲ្យប្រិយមិត្តធ្វើការចំណាប់អារម្មណ៍ឬក៏មានមតិចូលរួមដែលតាក់ទងថាតើព្រះសម្មាសម្ពុទ្ធនឹងជាណាឲ្យច្បាស់សិនឧទាហរណ៍ថាយើងចង់ស្គាល់ពីណាម្នាក់មុននឹងតរោគេមុននឹងថាមុនដល់តរោគេយើងត្រូវស្គាល់ភិនភៈគេច្បាស់សិនព្រោះយកម្មធីយើងចេះគិតថាអ្នកទាំងអស់គ្នាអាចមិនទាន់ច្បាស់ទេនៅរឿងហ្នឹងបើឃើញអ្នកខ្លះយកប្រពុតដល់ទូលអ្នកខ្លះយកធូបទៅអុជមុខប្រពុតច្រើនណាស់បើប្រពុតនឹងជាអតិទេពអុជធូបទៅសំនេះសំថាតែបើមិនមែនទេមនុស្សដែរអុជធូបទៅឆ្លក់ងាប់ណាស់អញ្ចឹងបានសួរថាប្រពុតជាណាកម្មធីពុជ័យជីវិតចម្រើនពរ